តែគ្រឿងថ្ងៃនេះបានបន្លែច្រើនមុខអញ្ចឹងដឹងតែឆ្ងាញ់ដឹងតែជាតិហើយបងប្អូនអើយតោះឥឡូវហ្នឹងមកធ្វើការបេះបន្លែទាំងអស់គ្នាបងប្អូនឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមទៅបេះត្រកួនជាមុនសិនត្រកួនហ្នឹងគឺយើងដាំនៅក្រោយផ្ទះដាំពីររងប៉ុន្តែយើងកាត់អស់ម្រងហើយអញ្ចឹងនៅសល់ម្រងទៀតហើយឥឡូវនេះចាប់ផ្ដើមមកបេះត្រប់ម្ដងត្រប់ស្រួយហ្នឹងល្អណាស់បងប្អូនហើយធំធំប៉ុណ្ណឹងក៏នៅតែខ្ចីល្វក់ដែរហើយរីឯសណ្តែកគួរហ្នឹងគឺដាំបានម្រងដែរបងប្អូនហើយសណ្តែកគួរហ្នឹងខ្ចីខ្ចីអញ្ចឹងយកទៅចុចលក់ហើយបេះភ្លាមភ្លាមអញ្ចឹងទៀតចុចទឹកគ្រឿងឆ្ងាញ់ណាបងប្អូនឲ្យតែធ្វើទឹកគ្រឿងម្ដងម្ដងគឺត្រូវដើរបេះបន្លែជាច្រើនមុខអញ្ចឹងឯងព្រោះដោយសារតែទឹកគ្រឿងតតែបន្លែចុចច្រើនមុខអញ្ចឹងទៅឆ្ងាញ់ល្អហើយទឹកគ្រឿងអត់ភ្លេចទេជាមួយនឹងជីនាងវងជីនាងវងហើយនឹងជីរណាបងប្អូនដាក់ជីនាងវងហើយនឹងជីរណាហើយថែមស្លឹកខ្ទឹមបន្តិចទៀតធ្វើឲ្យទឹកគ្រឿងហ្នឹងបន្ថែមរសជាតិរឹតតែឈ្ងុយហើយឆ្ងាញ់ បន្លែរបស់ខ្ញុំបេះមកគឺមានត្រប់មានតកួនមានល្ហុងមានផ្កាកប្លោកមានសណ្តែកគួរក្រូចឆ្មាម្ទេសជីអាណាហើយនឹងសណ្តែកដីហើយនឹងត្រីបងប្អូនត្រីខ្ញុំប្រើជាត្រីក្រហមដាក់ទៅគឺវាឆ្ងាញ់ព្រោះខ្ញុំចូលចិត្តធ្វើតែគ្រឿងជាមួយនឹងត្រីក្រហមឥឡូវហ្នឹងចាប់ផ្ដើមយកបន្លែហ្នឹងមកសម្អាតទឹកជាមុនសិនបន្លែអញ្ចឹងយើងត្រូវសម្អាតទឹកវាពីរបីទឹកសិនបងប្អូនដើម្បីឲ្យវាស្អាតល្អហើយជ្រះដីហើយសម្រាប់ការកប្លោកនេះវិញណាបងប្អូនតិចថាអ្នកណាអត់ចេះសក់ការកប្លោកយឺតហ្នឹងការកប្លោកបើយើងចេះសក់គឺសក់លឿនណាស់ណាគ្រាន់តែយើងយកកញ្ចក់យើងហ្នឹងមកក្តីកន្លែងគល់វាបន្តិចយើងហូតវាមកខ្វល់ខ្វល់មកគឺស្រួលតែម្ដងហើយល្ហុងគឺយើងត្រូវចិត្តសបកវាចេញមកចាំយើងយកវាទៅស្ងោរឲ្យតែខ្ញុំធ្វើតែគ្រឿងខ្ញុំអត់ដាវចោលទេផ្លែល្ហុងយកមកស្ងោរចុចព្រោះដោយសារតែខ្ញុំចូលចិត្តហើយផ្លែល្ហុងពេលណាដែលយើងយកមកស្ងោរហើយយើងចុចជាមួយនឹងទឹកគ្រឿងគឺឆ្ងាញ់ណាស់បងប្អូនហើយជាពិសេសពេលដែលយើងបានផ្លែល្ហុងស្គៀលយកមកស្ងោរចុចលក់ទឹកគ្រឿងហ្នឹងទៀតគឺវាឆ្ងាញ់ណាស់បងប្អូនព្រោះដោយសារតែវាមានរសជាតិផ្អែមបន្លែដែលខ្ញុំបេះអំបាញ់មិញហ្នឹងគឺបាន3 4មុខហើយបងប្អូនហើយសម្រាប់ស្នៀតពោតហើយនឹងម្ទេសហ្នឹងគឺខ្ញុំទិញពីផ្សារយកមកថែមដើម្បីឲ្យបានបន្លែច្រើនមុខអញ្ចឹងឆ្ងាញ់ឥឡូវហ្នឹងលាងបន្លែរួចហើយចាប់ផ្ដើមដាក់ស្ងោរត្រីម្ដងហើយពេលដែលស្ងោរត្រីហ្នឹងយើងដាក់ស្ករសល្មមលព្រាទៅហើយប៊ីចេងមកចុងសព្រាស្ងោរជាមួយត្រីដើម្បីឲ្យសាច់ត្រីហ្នឹងគឺមានរសជាតិឆ្ងាញ់ពេលដែលស្ងោរត្រីរួចយើងត្រូវការដាក់ប្រហុកចូលទៅហើយស្ទើរទឹកថែមទឹកបន្តិចទៅហើយពេលដែលយើងមងាស់ប្រហុកហ្នឹងឲ្យផុយចាំយើងលើកចុះហើយសណ្តែកដីនេះគឺខ្ញុំទិញសណ្តែកដីគេឆៅមកខ្ញុំយកមកលីងខ្លួនឯងហើយនេះគឺជាខ្ទឹមក្រហមខ្ទឹមសជាមួយនឹងម្ទេសលីងអញ្ចឹងហើយយើងយកទៅបុកបានឈ្ងុយហើយខ្លាញ់ដែលយើងលីងខ្ទឹមលីងម្ទេសហ្នឹងយើងអត់មានចាក់ចោលណាយើងចាក់ទឹកថែមអញ្ចឹងមកដើម្បីស្ងោរជាមួយនឹងបន្លែបន្លែពេលដែលយើងស្ងោរហើយវាមានខ្លាញ់បន្តិចបន្តិចអញ្ចឹងធ្វើឲ្យបន្លែរបស់យើងទន់ល្អណាបើសិនជាបងប្អូនអត់បានលីងដូចខ្ញុំអញ្ចឹងទេអត់មានខ្លាញ់អញ្ចឹងទេពេលដែលបងប្អូនចាក់ទឹកស្ងោរអញ្ចឹងទៅបងប្អូនបន្ថែមប្រេងឆាបន្តិចទៅដើម្បីឲ្យបន្លែរបស់យើងហ្នឹងពេលដែលយើងស្ងោរហើយគឺវាទន់ល្អហើយត្រីពេលដែលខ្ញុំបេះយកសាច់គឺខ្ញុំអត់យកស្បែកទេព្រោះដោយសារស្បែកពេលដែលយើងបុកទៅវាអត់ម៉ត់ទេវានៅតែតែពេញទៅនឹងឯងពេលដែលយើងបេះសាច់ត្រីរួចហើយអញ្ចឹងយើងចាប់ផ្ដើមយកវាមកបុកហើយបុកហ្នឹងគឺយើងត្រូវបុកខ្ទឹមម្ទេសដែលយើងលីងបាញ់មិញហ្នឹងរួចបានចាក់ត្រីចូលចាក់ត្រីបុករៀងម៉ត់មកល្មមហើយយើងចាក់សណ្តែកដីចូលទៅចាក់សណ្តែកដីចូលយើងបុករៀងម៉ត់ល្មមចាំយើងចាក់អាទឹកប្រហុកដែលយើងស្ងោររួចហ្នឹងចូលមកលាយជាមួយគ្នាសម្រាប់ខ្ញុំខ្ញុំចូលចិត្តលាយទឹកគ្រឿងនៅក្នុងត្បាល់ហ្នឹងណាបងប្អូនក្រូចឆ្មាបើសិនជាយើងបានក្រូចឆ្មាបេះថ្មីថ្មីទៀតគឺរឹតតែឈ្ងុយបងប្អូនឈ្ងុយជាងក្រូចឆ្មាដែលយើងទិញពីទីផ្សារមកហើយសម្រាប់ជីនឹងវងជីអាណានឹងស្លឹកខ្ទឹមគឺយើងត្រូវការហាន់ឲ្យម៉ត់បែបហ្នឹងបានចាក់ចូលជាមួយនឹងទឹកគ្រឿងហើយយើងច្បាច់ក្រូចឆ្មាទៅភ្លក់ទៅតែប៉ុណ្្នឹងរួចជាការស្រេចទឹកគ្រឿងរបស់ខ្ញុំគឺបានធ្វើរួចហើយបងប្អូនឥឡូវហ្នឹងក៏លេចមកមើលបន្លែដែលខ្ញុំស្ងោរទុកចោលហ្នឹងក៏បានឆ្អិនល្អដែរអញ្ចឹងក៏ខ្ញុំធ្វើការស្រង់មានស្នៀតពោតមានល្ហុងល្ហុងស្គៀលអញ្ចឹងបងប្អូនពេលស្ងោរទៅផ្អែមណាបងប្អូនគ្រាន់តែខ្ញុំបញ្ចូលសលេងហ្នឹងក៏ខ្ញុំស្រក់ទឹកមាត់ម្ដងទៀតដែរព្រោះដោយសារតែឃ្លានបន្លែទឹកគ្រឿងហើយអាទឹកដែលយើងស្ងោរជាមួយនឹងបន្លែធំធំមិញហ្នឹងនៅសល់គឺយើងស្រោះតកួនបែបហ្នឹងទៀតមកតកួនណាពេលដែលយើងស្រោះអញ្ចឹងជាមួយនឹងទឹកដែលមានជាតិប្រេងឆាអញ្ចឹងគឺវាទន់ល្អណាឥឡូវនេះបន្លែស្ងោររបស់ខ្ញុំក៏បានឆ្អិនរួចហើយចាប់ដើមមករៀបបន្លែដាក់ថាសម្ដងអញ្ចឹងយើងរៀបតាមមុខវាម្ដងមួយម្ដងមួយអញ្ចឹងមកដល់ពេលអញ្ចឹងមើលទៅវាស្អាតធម្មតាបងប្អូនមហូបពេលខ្លះដែលយើងដេកស្អាតហ្នឹងមើលទៅទោះបីជាមិនសូវឆ្ងាញ់ក៏យើងមានអារម្មណ៍ចង់ញ៉ាំថាវាឆ្ងាញ់ដែរព្រោះដោយសារតែយើងបានដេកយោងមហូបទឹកគ្រឿងនេះបងប្អូនខ្ញុំអត់សូវធ្វើទេព្រោះដោយសារតែវាស៊ីពេលវេលាខ្លាំងពេកព្រោះដោយសារធ្វើទឹកគ្រឿងហ្នឹងម្ដងម្ដងយូរណាបងប្អូនព្រោះត្រូវការដាក់អន្សំបន្លែច្រើនមុខហើយត្រូវធ្វើកញ្ចិបកញ្ចប់ច្រើនទៀតទឹកគ្រឿងហ្នឹងញ៉ាំទឹកគ្រឿងបងប្អូនតតែយើងហូបជុំគ្នាអញ្ចឹងមិនឆ្ងាញ់បើយើងញ៉ាំម្នាក់ឯងហ្នឹងអត់ឆ្ងាញ់ទេព្រោះដោយសារតែញ៉ាំជុំគ្នាបានញ៉ាំបដាហើយជជែកគ្នាបដាអញ្ចឹងទៅគឺឆ្ងាញ់មែនតើហើយខ្ញុំចូលចិត្តញ៉ាំទឹកគ្រឿងជាមួយនឹងដៃបងប្អូនបើញ៉ាំនឹងស្លាបព្រាអត់ឆ្ងាញ់ទេបងប្អូនណាខ្លះដូចខ្ញុំមកចូលចិត្តញ៉ាំទឹកគ្រឿងហើយញ៉ាំជាមួយនឹងដៃស្និទ្ធបែបហ្នឹងមកចេញមុខមកខមមិននៅខាងក្រោមមក។